ទូរស័ព្ទបងចាប់ដើមរោចិនខំតែអស្មានថាអូនខលមកស្រំតែលូតលេខរបស់គេផ្សេងខកចិត្តមែនតែនស្មានថាជាអូបងភ្ញាក់សោះជាច្រើនរយលានហើយតែនៅតែគ្មានចំឡើយតបវិញធ្វើយ៉ាងនឹងអោយមកយំលែងចេញខឹងប៉ុណ្ណាអូនបងទៅបងចោលសុំអូនលើកទូរស័ព្ទបងទោះជាអូនខឹងឬអូនចិត្តប៉ុណ្ណាបងត្រូវកោយូនស្ដាប់ហេតុផលទាំងទេបងនឹងអូននឹងចង់ជួបអូនវិលវិញមកណាមាសួរទូរស័ព្ទបងចាំអូនខលមកគេចង់ឲ្យយើងបែកគ្នាអូនដឹងទេហើយដើម្បីអូនជឿគេមិនជឿមនុស្សដែលលន់ប្រាប់ថាស្នាតើអូននឹកមកដែរទេចង់ជួបខ្លះទេឬទេសំឡេងបែដងបងហើយអូនទូរស័ព្ទបងចាប់ដើមរោចិនខំតែអស្មានថាអូនខលមកស្រំតែលូតលេខរបស់គេផ្សេងខកចិត្តមែនតែនស្មានថាជាអូបងភាសាជាច្រើនរយលានហើយតែនៅតែគ្មានចំឡើយតបវិញធ្វើយ៉ាងណឹងអត់យំលែងចេញខឹងប៉ុណ្ណាអូនបងទៅបងចោលសុំអូនលើកទូរស័ព្ទបងទោះជាអូនខឹងឬអូនចិត្តប៉ុណ្ណាបងត្រូវកោយូនស្ដាប់ហេតុផលទាំងទេបងនឹងអូននឹងចង់ជួបអូនវិលវិញមកណាមាសួរទូរស័ព្ទបងចាំអូនខលមកគេចង់ឲ្យយើងបែកគ្នាអូនដឹងទេមិនជឿមនុស្សដែលលន់ប្រាប់ថាស្នេហ៍តើអូននឹកមកដែរទេចង់ជួបខ្លះទេឬទេសំឡេងបែដងបងហើយអូសុំអូនលើកទូរស័ព្ទបងទោះជាបងខឹងឬអូនចិត្តប៉ុណ្ណាបងត្រូវការយូនស្ដាប់ហេតុផលដឹងទេបងនឹកអូននឹងចង់ជួបអូនវិញមកណាមានសួរទូរស័ព្ទបងចាំអូនខលមកចាំគេចង់